តបៈមួយដែលនិយាយថាគេមិនកើតទៅនេះគេមិនកើតទៅនោះវាគឺជារឿងត្រឹមត្រូវហើយពីព្រោះអីបើវាដូចតែគ្នាបើយល់ស្របមិនយើងបកកណបៈមកទៅអីពីព្រោះតែយើងអត់យល់ស្របបានយើងបកកណបៈមកថ្មីវាត្រឹមត្រូវហើយក៏ប៉ុន្តែអញចង់សួរថាបើឯងកាន់ការងារប្រទេសជាតិវិញហើយដឹកម៉េចណាអាកន្លែងហ្នឹងតែយើងត្រូវនិយាយបងប្អូនហើយរឿងធំជាងគេរបស់ប្រជាប្រដ្ឋខ្មែរដែលគាត់ចេះតែរើសអ្នកដឹកនាំខុសគឺរឿងហ្នឹងគឺរឿងត្រង់តែគេថាអានេះមិនល្អអានោះមិនល្អឯងឃើញមែនសប្បាយចិត្តហ្មងតែប៉ុណ្្នឹងគឺចាត់ទុកជាគុណសម្បត្តិមួយដែលគេត្រូវជ្រើសរើសអ្នកដឹកនាំហ្នឹងបាត់ទៅហើយសម្រាប់ប្រជាប្រដ្ឋខ្មែរគាត់តែចេះនិយាយពីបញ្ហាហ្នឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចេះគណៈបកប្រជាជនចេះអានេះដឹកនាំចេះនោះដឹកនាំចុះគេថាអូអាគាត់មួយនឹងខ្លាំងហ្មងគឺថាវាយប្រហារគណៈបកប្រជាជនចំចំហ្មងបងប្អូនវាគឺជាចំណុចមួយហើយដែលបញ្ជាក់ថាយើងមិនយល់ស្របជាមួយនឹងការកាន់ការងារប្រជាជាតិនឹងវាត្រឹមត្រូវហើយក៏ប៉ុន្តែវាអត់គ្រប់គ្រាន់សម្រាប់ដឹងគណៈបកមួយដើម្បីឲ្យបងប្អូនសម្រាប់ចិត្តបោះឆ្នោតឲ្យវាអត់គ្រប់គ្រាន់អានេះនិយាយតែរឿងគេនិយាយអញ្ចឹងវាត្រូវហើយអញស្ដាប់មើលទៅអញឃើញថាគណៈបកប្រជាជនអញ្ចឹងមែនគណៈបកសង្គ្រោះជាតិអញ្ចឹងមែនអានេះវាអញ្ចឹងមែនបានអាគណៈបកហ្នឹងបង្កើតគណៈបកមកពីព្រោះវាមិនយល់ស្របជាមួយនឹងអាគណៈបកមុនក៏ប៉ុន្តែវាអត់គ្រប់គ្រាន់ទេបងប្អូនត្រូវសួរអាគណៈបកហ្នឹងផងថាបើហែងកាន់ការងារប្រទេសជាតិហែងកាន់មិនកុំឲ្យគេហៅចូលដល់កលាក់លំដាប់ចូលដល់ស្ថានភាពខឹងខុសខឹងខូចខឹងខាតណាស្អប់ពេកស្អប់ពេកស្អប់គណៈបកប្រជាជនពេកដល់គេនិយាយពីអានឹងខ្លាំងមិនដឹងជាអ្ម៉េចទេអាកាន់ការងារថ្មីហ្នឹងគឺថាអញបោះឆ្នោតឲ្យមកស្អប់ពេកខឹងខុសខឹងខូចខឹងខាតអញមិនសេរីអាបញ្ញាប់ពេកថាទៅណាក៏បានដែរណាខ្លាចកូនគ្មានប្តីណាឲ្យតែអឺតក្បាលមកអាសវណ្ណខួបក៏ដែរអញឲ្យសិនណាខ្លាចកូនគ្មានប្តីបញ្ញាប់ពេកអានេះស្អប់រដ្ឋាភិបាលឲ្យតែលឺអាណាគេថាខ្លាំងខ្លាំងគឺថាស្អប់ពេកទៅសិនណាអាត្រង់ហ្នឹងតែខ្ញុំនិយាយថាគណៈបកសង្គ្រោះជាតិវាមិនខ្លាំងទេប៉ុន្តែវាបានកៃច្រើនមកពីរដ្ឋាភិបាលវាយ៉ាប់ពេកដល់អញ្ចឹងប្រជាប្រដ្ឋក៏បញ្ញាប់ដល់ពេលបញ្ញាប់អ៊ំខាគាត់មានស្រីក៏ប្រជាប្រដ្ឋក៏ថាអូយមានស្រីធម្មតាទេរឿងប្រុសមានស្រីជារឿងធម្មតាអន្តើដល់យើងថាណែមីងឃើញមីងឯងនិយាយថាមីងឯងស្អប់យួនណាកឹមសខាមិនមែនធំតែមានស្រីប្រពន្ធយួនទៀតណាហើយយួនក៏យួនតែឲ្យតែស្នេហាជាតិបងប្អូនប្រជាណាមើលហ៊ានយកដល់ប្រពន្ធយួនក្បត់ប្រជាប្រដ្ឋខ្លួនឯងស្នេហាជាតិក៏ដែរបងប្អូនប្រជាណាតិចមើលអាត្រង់ហ្នឹងដល់ខ្ញុំនិយាយថាប្រជាប្រដ្ឋខ្មែរខឹងពេកស្អប់រដ្ឋាភិបាលពេកចូលដល់បំផ្លាញខ្លួនឯងខឹងខុសខឹងខូចខឹងខាតកុំឲ្យចូលដល់កលៈនឹងអាត្រង់នឹងដែលខ្ញុំចង់បង្ហាញពីស្អីដែលជាគុណសម្បត្តិរបស់សម្ព័ន្ធដើម្បីប្រជាធិបតេយ្យក្រៅអំពីយើងថាឲ្យគេថាអញ្ចេះថាអញ្ចោះដែលយើងមិនត្រូវជាមួយគេតើសម្ព័ន្ធមានស្អីផ្សេងពីគេបងប្អូនណាការដឹកនាំសង្គមមួយបងប្អូនត្រូវការទស្សនៈមួយសំខាន់ណាបងប្អូនរឿងដួងចិត្តជារឿងមួយហើយបងប្អូនត្រូវមើលថាបុគ្គលនឹងក្រុមនឹងមានទឹកចិត្តចង់ជួយប្រទេសជាតិពិតប្រាកដមែនអត់ជាពិសេសក្នុងស្ថានភាពរបស់ប្រទេសយើងអញ្ចឹងដែលវាគ្រោះថ្នាក់ខ្លាំងអញ្ចឹងត្រូវរកទួងដួងចិត្តឲ្យបានប្រហែលលីកវ៉ាន់យូត្រូវរកដួងចិត្តឲ្យបានប្រហែលហូជីមិញមិនមែនអ្នកនយោបាយល្មមធ្វើការទេពួកសុកនេះវាធ្លាក់ណាស់
វាហែកណាស់វាហួនណាស់ត្រូវរកមើលឲ្យបានដួងចិត្តរបស់បុគ្គលដែលមានតែការលះបង់មួយមុខគត់ដើម្បីជួយជាតិនឹងទឹកចិត្តប៉ុន្តែតែមួយនឹងអត់គ្រប់គ្រាន់ទេណាបងប្អូនបងប្អូនណាខ្ញុំមើលប្រជាប្រដ្ឋខ្មែរសប្ងៃហើយខ្ញុំស្ទងទៅរកហូជីមិញខ្ញុំនឹកក្នុងចិត្តថាអប្រជាប្រដ្ឋធឺនឹងអ្នកនយោបាយខ្មែរវាធឺនឹងតាំងអាកាន់ការងារប្រទេសជាតិក៏លួតមិនរួចពីប្រយោជន៍ផ្ទាល់ខ្លួនអាប្រឆាំងក៏វាធឺនឹងពឹងទៅលើអ្នកសាសនាដែលជាជនសប្បុរសក៏វាធឺនឹងដល់ខ្ញុំមើលទៅសមត្ថភាពរបស់ហូជីមិញខ្ញុំថាអូស៊ីផុយហ្មងហ៎ស៊ីផុយហ្មងហ៎អញមើលទៅស្រុកនេះប្រជាប្រដ្ឋអញ្ចឹងអាគណៈបកប្រឆាំងអញ្ចឹងរដ្ឋាភិបាលអញ្ចឹងអង្គការសង្គមស៊ីវិលអញ្ចឹងខាងសាសនាអញ្ចឹងបើអញហូជីមិញក៏អញថាស៊ីផុយដែរនេះអញមើលតំណងថាស៊ីផុយហ្មងស្រុកមួយណាមើលតែថាវាស្រួលតំណងតំណងយកបានណាបងប្អូនហូជីមិញបើយើងជេរគាត់ណាបងប្អូនគាត់ញឹមនៅស្ងៀមប៉ុន្តែខួរក្បាលល្វីរហូតឲ្យហែងឈ្នះចោះអាពាកសំដីប៉ុន្តែការងារបើអញចាញ់ហែងទេខ្មែរយើងបងប្អូនខ្ញុំចង់បង្រៀនបងប្អូនឲ្យវាចូលលំដាប់ហ្នឹងបច្ចៈមែនបងប្អូនណាតែស៊ីជ្រៅគេថាសំរាំងស៊ីកំសខាហ្នឹងឲ្យប្រឆាំងជាមួយនឹងគណៈបកប្រជាជនខ្លាំងជាងគេខ្ញុំថាឲ្យមើលមិនហ្នឹងហើយមើលមិនដែលឃើញគណៈបកសង្គ្រោះជាតិនឹងប្រឆាំងជាមួយគណៈបកប្រជាជនខ្លាំងហើយមើលមិនប្រឆាំងស្រេចខ្លាំងខ្លាំងនឹងដើម្បីរកស្លឹកឆ្នោតហើយចាំមើលតែគេឲ្យតំណែងឲ្យតួនាទីចូលភ្លុកណាកុំថាតែកូនចៅវាមេវាក៏ដោយហើយមើលវាប្រឆាំងថាមិនចូលរដ្ឋសភាមិនចូលរដ្ឋសភាវាត្រូវនុយគេវាចូលភ្លុកហើយមិនក៏ថាវាប្រឆាំងខ្លាំងអានេះយើងសម្ព័ន្ធណាបានប្រឆាំងដាច់ខាតហ្មងដោយហូជីមិញយើងបងប្អូនសំដីបើយើងស្រាលទេប៉ិនមិនដែលទៅចុះញោមរឿងនឹងបន្តិចសោះមិនដែលទៅបៀតបន្តិចសោះរហូតដល់គណៈបកអស់នោះគេមើលមកឃើញថាសម្ព័ន្ធមិនបាច់លូកទៅរវានាំថោកដូចស្រីម្នាក់អញ្ចឹងណាដើរទៅឃើញតែជេរប្រុសរហូតឲ្យតែអាណាញ៉ៃជេររហូតគេថាអូមួយនឹងឆ្នាងប់ហ្នឹងឆ្នាស្អីហ៎អាជេរអញ្ចឹងមិនតិចនឹងប្រុសនឹងតាក់យកទៅបានហ៎អសភាពបងប្អូនស្ងៀមគេថាអីដែរក៏ស្ងៀមបងប្អូនណាចេញទៅវិញប្រុសឃើញខ្លាចហ្មងបងប្អូនខ្លាចចរិតរបស់យើងហ្មងណាសំរងស៊ីកំតខាងអញ្ចឹងបងប្អូនអញ្ចឹងក្តៅស៊ីរាក់តែជាក់ស៊ីជ្រៅបងប្អូនរៀនមើលមនុស្សបន្តិចមើលសង្គ្រោះជាតិហ្នឹងតាំងពីកូនចៅវារហូតដល់មេជាធម្មជាតិណាបងប្អូនតែមេវាល្មិចឆក់បានកូនចៅអញ្ចឹងដែកទេវាឆក់ដែកស្ពាន់វាឆក់ស្ពាន់មេវាអញ្ចឹងបានកូនចៅវាអញ្ចឹងកុំច្រឡំទៅហើយល្អសំរងស៊ីតែកូនចៅវាមិនកើតអត់ទេបងប្អូនធៀបរបស់យើងមិនដែលទៅតាក់បានពួកអាថោកទៀបសង្គ្រោះជាតិនឹងមួយទេបងប្អូនធៀបរបស់យើងមិនដែលតាក់បានមួយទេពួកអាថោកទៀបជាពិសេសពួកអាសកម្មជនស៊ីឈ្នួលដឹងថាមេវាខុសហើយណាបងប្អូនទៅតាក់អត់ដែលបានមួយទេហើយបើលោតើវាបាត់បន់បាត់ស័កនៅក្នុងវាខឹងគ្នាវារត់ចូលមកយើងបងប្អូនចាំពាក្យខ្ញុំតាំងតិចវារត់ទៅវិញហើយវានៅជាមួយយើងអត់បានទេបងប្អូនអាមនុស្សចូលទៅរកកន្លែងណាមួយវាគិតប្រយោជន៍ផ្ទាល់ខ្លួនហ្នឹងហើយពួកយើងចូលមកសលះបងហ្នឹងវាតាមទាន់សម្ព័ន្ធណាវាតាមទាន់ចលនាបដិវត្តន៍ហ្នឹងដែរវាទៅរួចទេបងប្អូនអញ្ចឹងបានខ្ញុំឃើញពួកអាស៊ីឈ្នួលជាពិសេសនៅខេត្តព្រៃវែងវាតេឡហ្វូនមកខ្ញុំសកម្មជនរបស់គណៈបកសំនឹងស៊ីវាតេមកវាមើលទៅតំណងថាសម្ព័ន្ធអាណត្តិហ្នឹងវាធំណាដល់ពេលអញ្ចឹងវាតេមករកខ្ញុំខ្ញុំនឹកក្នុងចិត្តណាបើហែងល្អជានោះហា
ហើយឯងនៅខាងល្អរហូតហើយឯងមិននៅខាងធំទេល្អទូចក៏ដោយហើយនៅខាងល្អរហូតហើយហើយអត់ចេញមកជាមួយអញទេដល់ពេលឥឡូវឯងឃើញសម្ព័ន្ធរបស់ធំឯងចេញមកខ្ញុំប្រលះទៅវិញខ្ញុំថាមិនទេបងប្អូនខ្ញុំថាហាងាប់យូរហើយទាន់តែចាប់ជាតិទេចុះអញស្មានតែចាប់ជាតិបាត់ហើយនៅវល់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 អីហ្នឹងហ៎គេខ្លះមិនយល់បងប្អូនគេថាប្រមូលយកមកដើម្បីឲ្យឆាប់ឈ្នះ 50% បូក1អញថាយកមកបំបានរឿងឡើយនោះយកមកបំបានញ៉ែញ៉ៃក្នុងក្រុមឡើយនោះអញស្គាល់ចរិតរបស់ពួកនឹងច្បាស់ណាស់បងប្អូនមេវាអញ្ចឹងបានកូនចៅវាអញ្ចឹងវាស្រូបជាមួយគ្នាហ្មងបងប្អូនធម្មជាតិនឹងគឺអញ្ចឹងអាត្រង់នឹងហើយដែលខ្ញុំនៅតែឈរនិយាយដដែលដដែលថាកុំច្រឡំថាអាសង្គ្រោះជាតិនឹងប្រឆាំងជាមួយគណៈបកប្រជាជនខ្លាំងជាងគេម្ចាស់ថ្លៃមិនប្រឆាំងទេបងប្អូនសំរងស៊ីកំសខាឲ្យទៅដល់តម្លៃបើវាទៅហើយបងប្អូនណាអាធំស៊ីតាមធំណាតូចស៊ីតាមតូចណាម្ចាស់ថ្លៃអាធំគេសោកធំអ្ហាអាតូចគេសោកតូចបងប្អូនណាបើសិនណាជាវាមិនត្រូវឆ្នាំគេទេណាឆ្នាំ2013នេះវាបាតកម្មខ្លាំងណាស់វាមិនអាចចូលបានទេបងប្អូនស្មានតែសង្គ្រោះជាតិនឹងវាប្រភ្លឺបើបងប្អូនយល់ថាអុយអានឹងភ្លឺចុយម្នាយអ្ហាចូលទៅក្នុងរដ្ឋសភាហើយបានតវ៉ាឯងគិតមើលមើលវាមិនតវ៉ាដាក់លក្ខខណ្ឌមុនទេចង់បានអីដាក់លក្ខខណ្ឌឲ្យហើយឲ្យគេសញ្ញាយល់ព្រមហើយចូលទៅក្នុងរដ្ឋសភាថ្ងៃទី1បោះឆ្នោតយកត្មងច្បាប់អីទាំងអស់គឺតវ៉ាគ្នានៅក្រៅវាភ្លើភ្លើខ្ញុំថាបើបងប្អូនយល់ថាសង្គ្រោះជាតិភ្លើយល់ថាសំរងស៊ីកឹមសខាភ្លើមិនមែនមិនមែនណាមិនមែនសំរងស៊ីកឹមសខាភ្លើទេគឺបងប្អូនឲ្យភ្លើដូចអ្នកខ្លះគេនិយាយថាម៉េចចុយម្រាយអាសង្គ្រោះជាតិឥឡូវថោកអាខ្ញុំថានឹងនិយាយរកឯងគ្រួយខ្លួននេះនឹងនិយាយរកកន្លែងឲ្យខ្លួនឯងគ្រួយខ្លួននេះនោះសង្គ្រោះជាតិនេះវាមិនមែនឥឡូវបានថោកទេអានេះវាថោកតាំងពីយូរមកហើយហើយនិយាយនឹងនិយាយប្រងដោះខ្លួនណាថាខ្លួនវាល្អអាសង្គ្រោះជាតិនឹងកាលពីមុនល្អបានអញគ្រប់ត្រឥឡូវសង្គ្រោះជាតិនឹងអាក្រក់ចុយតํานាយថោកចុយតํานាយអញថាឯងនេះនិយាយដើម្បីឲ្យរួយខ្លួនខ្លួនឯងរួយខ្លួននេះតាមពិតអាសង្គ្រោះជាតិវាថោកចឹងយូរហើយវាថោកតែអញ្ចឹងអាណាដូសណ្ដានកើតមនុស្សឆ្កែវាស៊ីអាចអញ្ចឹងវាដែរដូសណ្ដានកើតសំរៀងស៊ីកឹមសខាគឺសណ្ដានណាអាខ្ញុំមើលឃើញតែសណ្ដាននឹងហើយតែខ្ញុំដើរចាញ់ពីពួកអីដូវាមិនចាញ់កាយវាអត់កើតយើងជាអ្នកសិក្សាអំពីលក្ខណៈរបស់ផ្លូវចិត្តគេហៅសិក្សាចិត្តសាស្ត្រយើងដឹងថាអូតើធ្លាក់ចូលដល់សណ្ដានហើយមិនបាច់កែទេគេថារួមគ្នាទៅជាមួយសំរៀងស៊ីហើយខំវាសនាឯងបកកែកាយចឹងកែគាត់ទៅខ្ញុំថានេះភ្លឺនេះកែឆ្កែជួយឲ្យស៊ីអាចសណ្ដានឲ្យស្គាល់ពាក្យសណ្ដានទេបើហើយភ្លឺឲ្យនៅស្ងៀមទៅស្ដាប់គេអ្នកចេះនិយាយទៅហាកុំអាឡៃច្រឡោតតោតទីងធ្វើខ្លួនឯងមកគ្រាន់បើឲ្យយោបល់គេណាអញកាន់ក្បាលមីក្រូស្មាតូសផ្ដល់មូលដ្ឋានក្នុងការគិតឲ្យមនុស្សជាង10ឆ្នាំហើយអញវាយគ្មានសល់អាណាមួយគ្មានទុកគ្មានប្រដាក់ទេគ្មានថាអូវាយអានេះសិនចាំវាយអានោះក្រោយអីទេអញវាយគ្មានប្រដាក់អញដាក់មួយជើងរវាទៅដួលទាំងអស់បើសិនណាជាអញមិនច្បាស់លាស់អញប្រាប់គំនិតមួយមួយអញមិនហ៊ាននិយាយទេពីព្រោះអីអញថាគេទាំងអស់គេព្រោះគ្នាបែរអញងាប់ប៉ុន្តែមុននឹងអញចេញគំនិតទស្សនៈទៅមួយមួយអញគិតទៅណាគិតឡើងសឹងធ្លុះខួរណាអញគិតណាបើសិនណាជាគេសួរអញ្ចេះតើអញឆ្លើយថាម៉េចគំនិតមួយហ្នឹងវាចិត្តហើយនៅអញគិតទៅណាហើយចុះបើឯងទី1មិនគិតទ
ីពីរក្មេងក្មេងអាយុប្រហែល20ឆ្នាំទី1អត់គិតទី1ក្មេងទី2ក្មេងក្មេងខ្ញុំចង់និយាយថាមិនចង់និយាយថាបាត់ពិសោធន៍វាតិចហើយលេងកាន់ក្បាលមីក្រូឬតសេក្នុងខមមិននិយាយពីបដៅអូយបដៅខំវាស្នានចេះខំវាស្នានចោះអញថានេះស្គាល់ខ្មោចមកនេះបើស្គាល់ខ្មោចទៅរត់3គីឡូអានេះអត់ស្គាល់ថាខំវាស្នាកម្រិតណាអាភ្លឺយីអត់ដឹងខ្យល់អីមែនត្មងណា20ឆ្នាំរួចហើយមែនទៅតាណាគិតទៅតាណាគិតទាំងយប់ទាំងថ្ងៃដូចយើងឯណាគំនិតយើងមួយមួយនិយាយពីគិតមុននឹងយើងថាគេខុសក៏យើងគិតគិតសឹងធ្លុះខួរឲ្យបាត់វាសោតពេញខ្លួនហើយចោះកូនក្មេងអាក្លាស្រីទៀតខំវាសនាត្រូវអញ្ចេះខំវាសនាត្រូវអញ្ចោះមនុស្សល្អគេមិនត្រូវថាគេអាក្រក់ទេខ្ញុំថាងាប់ហើយអាមកឃ្លាមកឃ្លាបងប្អូនជួនកាលខុស3គំនិតមកឃ្លាតែមកឃ្លាមនុស្សល្អមិនដែលថាគេអាក្រក់ទេបើយើងថាគេអាក្រក់អានឹងខ្លួនយើងអាក្រក់មើលគំនិតចឹងចឹងអីខ្ញុំខាងណាទេខ្ញុំនៅកណ្ដាលចឹងចឹងអីវិញខ្ញុំឃើញល្អខ្ញុំថាល្អខ្ញុំឃើញអាក្រក់ខ្ញុំថាអាក្រក់ចឹងចឹងអីវិញអាឃើញល្អថាខុសឃើញល្អអាក្រក់ថាអាក្រក់វាមិនបញ្ហាទេតែបញ្ហាសមត្ថភាពនាងឯងនេះអាចមើលឃើញថាម៉េចល្អម៉េចអាក្រក់នៅស្រាប់តែមើលឃើញល្អថាអាក្រក់រួចហើយតាំងនិយាយថាអាក្រក់បណ្ដោយតាមពិតគេល្អសោះនេះខ្ញុំឃើញល្អខ្ញុំថាល្អខ្ញុំឃើញអាក្រក់ខ្ញុំថាអាក្រក់ខ្ញុំគំត្រមអំពើល្អខ្ញុំស្អប់អំពើអាក្រក់ត្រូវហើយនាងប៉ុន្តែសមត្ថភាពនាងតើនាងអាចមើលអំពើល្អអំពើអាក្រក់បាននៅដូចអ្នកទៅវត្តតត្រកតត្រកនឹងនាងថាអូយគេធ្វើបន់ពួកនេះណាមិនដែលអោអោសាទរនឹងអំពើល្អរបស់អ្នកណាថាអំពើល្អហ្នឹងនាងឯងមើលឃើញចឹងអំពើល្អហ្នឹងក្នុងដួងចិត្តដើម្បីខ្លួនឯងហ្នឹងអំពើល្អហ្នឹងអសិលធម៌ណាក្នុងសង្គមជាតិមួយណាដូចផ្ទះនៅជាមួយគ្នាអញ្ចឹងណាហើយអត់គិតជួយមើលផ្ទះខ្លួនឯងផងគិតតែពីធ្វើម៉េចឲ្យបានប្រយោជន៍ដល់ខ្លួនអសិលធម៌ណាហើយនាងឯងថាល្អខ្ញុំឃើញល្អខ្ញុំថាល្អត្រូវហើយប៉ុន្តែនាងឯងមើលអាគាត់ថាល្អគាត់តែមកឃ្លាបងប្អូនខុស3 4ខ្ញុំថាអើយបើថ្ងៃណាមួយដឹងតែខ្លួនឯងខុសយកអាឃ្លានឹងទៅមើលវិញខ្ញុំនឹងខ្មាស់ខ្មាស់តកូនតចៅខ្ញុំថាហ៊ាននោះហ៊ានណោះហ៊ាននោះហ៊ានណោះស្មាតោះអញ្ញៃលេងចោះខ្ញៃចាស់ណាខ្ញៃចាស់ណាបត់ពិសោតពេញខ្លួននាងពឹសនោះអាមិនពឹសត្រឹមតែមាត់ទេណារោមពឹសដែរណារោមពឹសមានន័យថាអញ្ជលខ្ទេចខ្ទីអស់ហើយសន្តានរបស់មនុស្សនាងអើយនាងហើយអីក៏ល្ងងម្លេះអាយុតែ20ឆ្នាំអីវិញទី1មិនបានដេកគិតញ៉ែតែគ្នាដល់ទី2បាត់ពិសោធន៍ការងារបាត់ពិសោធន៍នៃការគិតនឹងវាខ្ចីដូច្នេះត្រូវទុកប្រហោងឲ្យខ្លួនឯងដកតាមកំណត់ខ្ញុំយល់ថាអញ្ចេះប៉ុន្តែមិនដឹងជាខុសឬត្រូវទេពូណែវាត្រូវទៅផ្លូវហ្នឹងវាទុកកន្លែងឲ្យខ្លួនឯងដកអត់ទៅសម្រុកថាមកតែមកខ្ញុំថាចប់ហ្នឹងហ៎ចប់ប៉ុណ្្នឹងហ៎ដូចចាក់ប៉ោងយ៉ាងចាក់ហ្នឹងហ៎ស្ដាប់មិញហ្នឹងស្នូលច្បាស់ហ្នឹងហ៎ច្បាស់ហ៎ចាក់ម៉ានចាក់6ហ៎ច្បាស់ហ៎ចោះថា6ហ្នឹងអញបើកច្បាស់ហ៎ថាអញខុសហ៎ច្បាស់ហ្នឹងហ៎បើចង់កែកែរងាប់បងប្អូនខ្ញីចាស់ហ៎ខ្ញីចាស់ធម្មតាខ្ទួយអីអីណាវាពឹសតែកតុយអញពឹសទាំងរោមលោកប៉ះតាណាក៏លៀកដែរណាប្រាប់ឲ្យហើយនិយាយឲ្យខ្លីស្រួលស្ដាប់ងាប់ហើយបងប្អូនហេតុអីបានយើងដល់កម្រិតហ្នឹងពីព្រោះយើងដេកគិតបើជាបុរដ្ឋគាត់មានការងារធ្វើច្រើនណាស់គាត់មានកូនមានចៅគាត់រវល់រស់ស៊ីយកយើងដេកគិតយើងដេកគិតណាមើលសភៅផងដេកគិតផងមើលសភៅផងដេកគិតផងសពគ្រប់បែបយ៉ាង
មើលប្រជាពលរដ្ឋខ្មែររួចហើយគិតអាទឹកចិត្តដែលជំរុញយើងចង់ជួយគេរុញយើងគិតទៅបងប្អូនដល់ពេលអញ្ចឹងគំនិតមួយមួយវាល្អិតវាល្អិតណាស់យើងគិតរួចហើយហ្មងវាល្អិតអញ្ចឹងគ្រាន់តែឃើញវាសមកស្គាល់ហ្មងស្គាល់កលោតហ្មងដោយព្រះអង្គខ្លះលោកទេសនាលោកធ្វើសំរួមដាក់ខ្លួនណាអូយលោកល្អណាស់លោកដាក់ខ្លួនលោកសាមញ្ញណាស់ខ្ញុំថាអានឹងហើយដែលល្ងងនោះបើគោដាមៀគាត់មើលវិញគាត់ថាម៉េចគុំដាក់ខ្លួនពេកអ្នកឯងវាមិនអស្ចារដល់ម្លឹងទេណាអាដាក់ខ្លួននឹងជាមេញមួយជារបៀបនៃការអួតមួយណាប្រសងខ្លះលោកធ្វើដៃអញ្ចឹងធ្វើអញ្ចឹងធ្វើរបៀបគេអ្នកដាក់ខ្លួនបងប្អូនមនុស្សសាមញ្ញបងប្អូនចូលទៅរស់នៅចិត្តមើលបងប្អូនអត់មានអារម្មណ៍ប្របាក់ទេមនុស្សសាមញ្ញគឺបងប្អូនអត់មានអារម្មណ៍ប្របាក់ទេដូចបងប្អូនទៅរស់នៅជាមួយនឹងម៉ែឪរបស់បងប្អូនអញ្ចឹងថាបាត់តែបងប្អូនគោរពគាត់នឹងមែនតែអត់មានអារម្មណ៍ប្របាក់ទេហើយបើលោកសាមញ្ញហ្នឹងប៉ុន្តែបងប្អូនចូលទៅចិត្តលោកហ៎រួចហើយបងប្អូនមានអារម្មណ៍ចេះតែភ័យខ្លាចខុសនេះខុសនោះខុសនេះខុសនោះហ៎លោកនឹងអត់សាមញ្ញទេបើលោកនឹងជាមនុស្សសាមញ្ញស្គាល់ធម៌មនុស្សនឹងសាមញ្ញមកតាមងមើលឃើញជីវិតវាជារឿងធម្មតាពេលណាបងប្អូនចូលទៅរស់នៅចិត្តតែដូចចូលទៅរស់នៅម្ដាយក្បែរម្ដាយអញ្ចឹងថ្មីបាត់តែបងប្អូននៅមានទឹកចិត្តគោរពម្ដាយតែអត់មានអារម្មណ៍ភ័យទេអត់មានអារម្មណ៍ប្របាក់ទេប៉ុន្តែប្រសងដែលដាក់ខ្លួនហ្នឹងបងប្អូនណាបងប្អូនទៅរស់ចិត្តមើលបងប្អូនមានអារម្មណ៍ថាប្របាក់ក្នុងខ្លួនហ្មងអានឹងហើយវាអត់សាមញ្ញទេនោះណាលោកដាក់ខ្លួនហ្នឹងគឺជាមេញមួយហើយដល់ពេលខ្លួនឯងនិយាយថាខ្ញុំឃើញល្អខ្ញុំថាល្អឃើញអាក្រក់ខ្ញុំថាអាក្រក់នាងអាចចេះមើលប៉ុណ្ណឹងអត់ចេះមើលប៉ុណ្ណឹងអត់ដឹងល្អអត់ដឹងអាក្រក់មិនប៉ុណ្ណឹងបងប្អូនណាដល់ពេលយើងមានជំរឿយើងយល់ពីសន្តានចិត្តរបស់មនុស្សដែលជាប្រភពបញ្ជាសកម្មភាពតាមកាយនិងវាចាគេហៅសិក្សាអំពីចិត្តសាស្ត្រមានកលែងខ្លះយើងអត់ដឹងនិយាយមកគេថាម៉េចហ្មងពួកអីពួកគេយល់អត់ដល់យើងតែពេលណាយើងនិយាយទៅគេថាយើងអកតេពាក្យខ្មែរយើងនិយាយគេថាអូនអើយមើលបងក្នុងផ្លូវល្អខ្លះផងអូនអើយគេថាខំវាសនាអើយមើលគេក្នុងផ្លូវល្អខ្លះផងអាណាក៏ត្រូវចឹងខ្ញុំថាវាអត់ត្រូវមែនណាពួកមនុស្សមិនងាយលួតប្រយោជន៍ទៅខ្លួនរួចទេបងប្អូនតោះស្គាល់ធន់នឿយណាយតោះតស្គាល់ធន់នឿយណាយមកបងប្អូននឿយណាយនឹងជីវិតណាស់ធន់ណាស់បងប្អូនធន់ណាស់ធន់នឹងជីវិតធន់យកថ្នាក់ពលត្រូវបងប្អូនធន់ថ្នាក់ពលត្រូវហ្មងឃើញតែមនុស្សវាកាប់ចាក់គ្នាវាឃើញតែស្អីឃើញតែស្អីអូយអីក៏វង្វេងនេះក៏វង្វេងយ៉ាងណាបាយតែ3ពេលសោះនេះអីក៏យ៉ាងហ្នឹងមើលទៅវាធន់វានឿយណាយតែហ្មងបងប្អូនបានលួតរួចពីប្រយោជន៍ទៅខ្លួនមនុស្សមិនងាយទេបងប្អូនអាត្រង់តែមិនងាយហ្នឹងបានខ្ញុំឃើញអង្គការសង្គមស៊ីវិលឃើញពួកគណៈបកប្រឆាំងឃើញរដ្ឋាភិបាលឃើញអ្នកផ្សាយធម៌មួយចំនួនធំខ្ញុំថាមិនដឹងមកធ្វើការងារសប្បុរសអាម៉េចបើលួតអត់រួចពីប្រយោជន៍ផ្ទាល់ខ្លួនផងនេះវានៅតែវល់តែក្នុងប្រយោជន៍ផ្ទាល់ខ្លួនហ្នឹងតែនឹងឯងគេនិយាយថាខំវាសនាអើយមើលគេក្នុងផ្លូវល្អផងអញថាប្រងតែមើលដែរនោះហ่ะប៉ិនវាអត់ឃើញវាអត់ណាដឹងមើលថាម៉េចបងប្អូនណាដឹងថាម៉េចបើឃើញអ្នកហ្នឹងអូមកថាឃើញពាក់អាវកាឡាយើងច្បាស់ថាពាក់អាវកាឡាគេថាមើលគេថាពាក់អាវសខ្លះផងមើលខ្ញុំថាដឹងថាម៉េចទេបងប្អូនបើមើលទៅវាឃើញអញ្ចឹងមែនណាបងប្អូនវាឃើញអញ្ចឹងអាត្រង់ហ្នឹងដែលខ្ញុំមើលឃើញហូជីមិញថាគាត់ស៊ីទឹកដីខ្មែរផុយបងប្អូនមើលទៅអូជនជាតិអញ្ចឹងតាចំតារបស់អត់បងប្អូនខ្មែរយើងខ្ញុំថាល្ងងអត់បញ្ហាទេបងប្អូនអត់បញ្ហាទេល្ងងឲ្យតែបងប្អូនកុំមានមានះក្នុងផ្លូវចិត្តទេបងប្អូនរៀនស្ដាប់រៀនគិតរៀនត្រេះរិះពិចារណាចូលចំណេះដឹងអត់បញ្ហាទេល្ងងបញ្ហាក៏មានះនឹងហ្មងបងប្អូនមានមនុស្សច្រើនណាស់ដែលគ្រប់គ្រងសង្គ្រោះជាតិដល់ពេលឥឡូវឃើញសង្គ្រោះជាតិចឹងគាត់ដឹងថាសង្គ្រោះជាតិមិនល្អប៉ុន្តែ
បើសិនណាជាគាត់ព្រមថាសង្គ្រោះចិត្តមិនល្អមានន័យថាគាត់ព្រមទទួលថាគាត់អន់អញ្ចឹងណាគាត់ថាសង្គ្រោះចិត្តនឹងវាចេះវាចុះវាចេះវាចុះគាត់ថាសង្គ្រោះចិត្តនឹងវាល្អចេះវាល្អចុះគាត់ដើម្បីបិទបាំងណាបងប្អូនប៉ុន្តែដល់ពេលគាត់ចូលផ្ទះវិញណាគាត់ចូលផ្ទះវិញគាត់ជួបគ្នាគាត់ដែលគ្រប់គ្រងសង្គ្រោះចិត្តគាត់ជេរគាត់ជេរមេគាត់ណាគាត់ជេរអស់ចង្រៃហើយធ្វើឲ្យអញថោកត្មងណាអញជួយការពារឯងប៉ុន្តែដល់ពេលទៅខាងក្រៅវិញណាបងប្អូនអូគាត់ការពារសង្គ្រោះចិត្តមិនមែនការពារសង្គ្រោះចិត្តទេគាត់ការពារខ្លួនគាត់ដែលគាត់ធ្លាប់ថាសង្គ្រោះចិត្តនឹងល្អណាបងប្អូនងាប់ហើយផ្លូវចេញឲ្យស្រួលវឹងបងប្អូនផ្លូវចេញឧទាហរណ៍ថាយើងធ្លាប់គ្រប់គ្រងសង្គ្រោះចិត្តរួចហើយយើងដឹងថាសង្គ្រោះចិត្តអាក្រក់ផ្លូវចេញឲ្យធូរខ្សោយដោយផោមអស់ពីពួងសុលតែម្ដងអស់ហ្មងថាម៉េចទៅថាអើកាលពីមុនអញវាមិនដឹងឲ្យមើលអញភ្លើអញទៅមើលឃើញថាសង្គ្រោះចិត្តនឹងវាល្អស្អាតតែឡូវអូយជួយម៉ែអញល្ងងដល់កាលពីមុនសុលអលេងអាណាមកសួរទៀតថាអើចង់មែនអញកាលពីមុនវាចឹងសួរហ្មងដល់ពេលយើងអត់ព្រមទទួលស្គាល់នៅតែខំការពារបងប្អូនធ្លាក់អន្លង់កាន់តែជ្រៅតាមពិតណាក្នុងចិត្តរបស់គាត់គាត់ដឹងថាសង្គ្រោះជាតិនឹងវាអាក្រក់ហើយគាត់ទទួលស្គាល់ហើយក៏ប៉ុន្តែបើទទួលស្គាល់តែវាខ្មាស់គេណាបងប្អូនមិនមែនគិតរឿងគេទេគិតរឿងខ្លួនឯងខ្ញុំចង់បង្ហាញខ្លះខ្លះអំពីការយល់របស់សម្ព័ន្ធក្នុងការកសាងសង្គមដែលខ្ញុំនិយាយថាមនុស្សជាអ្នកនយោបាយជាអ្នកដោះស្រាយបញ្ហាក្រៅពីការមើលឃើញថាគេមិនកើតចេះចេះចេះឥឡូវអញសូមដឹងរឿងបរិហែងម្ដងឥឡូវខ្ញុំនិយាយអំពីរបៀបនៃការរៀបចំសង្គមតាមការយល់ឃើញរបស់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យខ្ញុំចេះតែមើលឃើញថាបងប្អូនណាលោកកសំភារៈណាបងប្អូនផ្លូវថ្នល់សរររៀនមន្ទីរពេទ្យអូលុយចាយមិនអស់មានទូរស័ព្ទមានស្អីស្អីទំនើបណាខ្ញុំយល់ថាมันគ្រប់គ្រាន់ឲ្យមនុស្សបានសេចក្តីសុខឡើយទស្សនៈបងប្អូនទស្សនៈមិនថាមានណាបងប្អូនមានមនអូយមានហោមានហៀបងប្អូនមើលតែគ្រួសារទូចទូចអាខ្លះបងប្អូនប្តីវាធ្វើអាយអាដាមវាលួចចិត្តបានលួចច្រើនណាបងប្អូនលួចច្រើនណាប៉ុន្តែគ្រួសារនឹងគ្មានសេចក្តីសុខទេឆ្លោះគ្នាចិត្តងប់ចិត្តនោះឲ្យបងប្អូនបាក់វេទនាខ្មៅមុខខ្មៅមាត់ហើយអាត្រង់នឹងដែលខ្ញុំនិយាយថាលោកកសំភារៈមិនមែនជាចំណុចតែមួយគត់ដែលជួយឲ្យប្រទេសមួយបានសេចក្តីសុខទេអូជប៉ុនគេរីកចម្រើនណាអាមេរិកគេរីកចម្រើនណាយើងចង់ធ្វើដូចចង់ខ្ញុំថាអញខុសគេទៀតអានឹងកន្លែងណាខ្ញុំថាមើលឃើញខុសពីគេទៀតហើយពិតណាស់បងប្អូនក្នុងជីវិតរស់នៅត្រូវការលោកកសន្តិរៈត្រូវការឡានជិះត្រូវការទូរស័ព្ទដៃត្រូវការម៉ាស៊ីនត្រជាក់ត្រូវការទូទឹកកកប៉ុន្តែឲ្យនៅក្នុងរង្វង់នៃសេចក្តីត្រូវការណាតាចូលដល់តណ្ហាហើយអត់មានអិនណាំពេញបានទេណាអត់បានទេរឿងតណ្ហាណាបងប្អូនណាតណ្ហានឹងវាចេះតែខ្វះតែរហូតខ្វះអូនខ្វះដូចសម៉ោចឹងណាបើសេចក្តីត្រូវការឧទាហរណ៍ថាមកជីវិតវាស៊ីអង្គតែមួយចានគូមេប៉ុន្តែតណ្ហាវារកបានប៉ិនកូនដបោកហើយវានៅតែរកទៀតបងប្អូនតណ្ហាអញ្ចឹងបានអ្នកខ្លះគេបង្ហាញខ្ញុំគេថាអូលោកនេះប្រកែករលុយណាគាត់មហាសទ្ធិពិភពលោកក៏រកបានប៉ុណ្ណេះគាត់រកបានប៉ុណ្ណោះអញថាសិតដំណឹងវិញទីនេះរកផ្លូវមិនទាន់ឃើញទេនោះរកផ្លូវជីវិតមិនទាន់ឃើញទេល្ងងណាបើអញរកបានបណ្ដងឈប់រកយូរហើយអាណាតរយណាទៀតរកទៅបើអញស៊ីឆ្អែតហើយហ្នឹងអញត្រូវធ្វើការងារបំរើដំកតិរបស់អញហើយបើមនុស្សនឹងពុលរហូតដល់ថ្ងៃងាប់ហ្នឹងមានតែហែងវិញដូចគ្នាទេតសើមនុស្សហ្នឹងអញ្ចឹងបានខ្ញុំបើសិនណាជាឈ្នះកាន់ការងារប្រទេសជាតិណាខ្ញុំធានានៅសុខុមាលភាពរបស់សង្គមយើងសុភមង្គលរបស់សង្គមយើង
ប៉ុន្តែឲ្យលោកកសំភារៈនឹងវាខ្ពស់វាល្អវាហួសហេតុដោយប្រទេសដតីទៀតនឹងខ្ញុំគ្មានបំណងដឹកនាំប្រទេសបែបហ្នឹងទេបងប្អូនខ្ញុំគ្រាន់តែដឹកនាំប្រទេសនឹងឲ្យមានសេចក្តីសុខចូលមកដល់ប្រទេសយើងចូលមកដល់ផ្ទះយើងចូលមកដល់ក្រុមគ្រួសារយើងគឺបានសេចក្តីសុខហ្មងឡានមានផ្លូវថ្នល់មានសាលារៀនមានទូតកកមានអេអេស៊ីមានចាំងប៉ិនឲ្យប្រកួតប្រជែងឈ្នះគេមកពិភពលោកខ្ញុំអត់មានអារម្មណ៍បែបហ្នឹងទេបងប្អូនពីព្រោះសេចក្តីសុខរបស់មនុស្សมันផ្អែកទាំងអស់ទៅលើតែលោកសម្ភារៈទេខ្ញុំប្រាប់ពាក្យថាมันផ្អែកទាំងអស់ហ្នឹងមិនមានន័យថាអត់មានឡានជិះអត់មានថ្នល់អត់មានសាលារៀនអត់មានទូតកកអត់មានម៉ាស៊ីនត្រជាក់ដេកហើយសុខចិត្តទេមិនអញ្ចឹងទេបងប្អូនឲ្យវានៅក្នុងសេចក្តីត្រូវការរបស់របរដែលប្រើប្រាស់ជំនាញជីវិតរស់នៅអ្វីអ្វីដែលធ្វើឲ្យជីវិតរបស់យើងរស់នៅបានស្រួលផ្លូវកាយណាបងប្អូនត្រូវតែមានដូចខាតប៉ុន្តែការយល់ក្នុងផ្លូវចិត្តជារឿងមួយសំខាន់ណាបងប្អូនបើមិនអញ្ចឹងទេទោះបីលោកកសំភារៈប៉ុណ្ណាក៏ដោយក៏មនុស្សអត់អាចបានសេចក្តីសុខបានដែរបងប្អូនខ្ញុំឃើញទម្លាប់មួយរបស់គ្រួសារយើងរបស់ប្រទេសយើងរបស់ជនជាតិយើងល្អណាបងប្អូនគឺទុកម្ដាយឪពុកនៅជាមួយខ្លួនឯងសុខគេបងប្អូនចាស់ចាស់គេយកទៅដាក់កន្លែងចាស់កំព្រាណាបងប្អូនចាស់កំព្រាមិនមែនក្មេងកំព្រាទេចាស់កំព្រាបងប្អូនណាថៃបាត់តាមានពេទ្យមើលក៏ពិតមែនបងប្អូនវាតែវាលូនលីក្នុងផ្លូវចិត្តតែវាមិនបាននៅមួយកូនណាបងប្អូនខ្ញុំឃើញប្របីនីគ្រួសារយើងបងប្អូនផ្ទះចិត្តរបស់យើងបងប្អូនល្អហ៎ຕົកម៉ែឪនៅក្នុងផ្ទះពីព្រោះបន្តិចទៀតដល់វិញយើងបងប្អូនបន្តិចទៀតដល់វិញយើងអាយើងក្មេងៗຕົកម៉ែចោលណាបន្តិចទៀតដល់វិញយើងខ្មែរយើងមានប្របីនីមួយຕົកម្ដាយនៅក្នុងផ្ទះបងប្អូនណាជីវិតកើតមកលហើយលហោកបងប្អូនប្រត់ប្រាសនិរិះគ្រប់ពេលវេលាទាំងអស់លើកលែងតែបងប្អូនអត់គិតបើបងប្អូនគិតបងប្អូននឹងមើលឃើញថាជីវិតលហើយលហោកណាដល់ពេលអញ្ចឹងពេលនៅរស់សុំភាពកក់ក្ដៅអំពីគ្នានឹងគ្នាទៅវិញទៅមកប៉ុណ្ណឹងបានហើយបងប្អូនក្រមានធ្វើម៉េចក៏ដោយឲ្យមានភាពកក់ក្ដៅក្នុងខ្លួនរបស់យើងការដឹកនាំប្រទេសបែបអញ្ចឹងបងប្អូនអត់មានទេក្នុងโลกអត់មានទេប្រកួតគ្នាតែលោកកសំភារៈទេបងប្អូនបើជប៉ុនផងលោកកសំភារៈខ្លាំងឥឡូវអារឿងអត្តឃាតលេខ1លើលោកហ្នឹងជប៉ុនជាប់លេខ1ឥឡូវទៅដល់កូរ៉េខាងត្បូងកូរ៉េខាងត្បូងណាមនុស្សសម្លាប់ខ្លួនអត្តឃាតច្រើនបំផុតពីព្រោះស្នេហាក៏លែងបរិសុទ្ធអត់មកតដឹងគ្នាភ្លាមណាបងប្អូនសួរហ្មងហើយមានការងារអីធ្វើហើយអីអីពេលណាយើងដឹងថាបុគ្គលនឹងគ្មានការងារគ្មានអីធ្វើបុគ្គលនឹងល្អប៉ុណ្ណាក៏ដោយដឹងគេថាម៉េចទេសង្គមទាំងមូលអាសម័យខ្លួនស្រីនឹងថាឲ្យហើយអាសង្គមទាំងមូលគេយល់ស្របទៀតស្អីគេខ្លួនទាំងមានមុខមានមាត់ទាំងមានប្រាក់ខែច្រើនអូតដឹងគេបងប្អូនណាលែងមានសេចក្តីស្នេហាអត់មានសេចក្តីស្នេហាយូយូបងប្អូនកុំថាតែរឿងអីប្រវ៉ាក់គាត់តែរឿងដេកនៅជាមួយគ្នាក៏ប្រវាស់គ្នាដែរអត់មានមនោចេតនាហើយក៏ចង់ស្រួលអញក៏ចង់ស្រួលប្រវាស់គ្នាទៅរស់អាម៉ាច់បងប្អូនរស់អាម៉ាច់ដូចមនុស្សយន់រស់អាម៉ាច់ខ្ញុំចេះរស់ទេបងប្អូនតែខ្ញុំនិយាយថាអញមិនចេះរស់ទេជាមួយនឹងមនុស្សដែលគ្មានមនោសញ្ចេតនាខ្ញុំមកបងប្អូនសម្បិតតអ្នកធ្វើការជាមួយក៏ខ្ញុំមានមនោសញ្ចេតនាជាមួយដែរបងប្អូនអត់មានមនោសញ្ចេតនាខ្ញុំថាដូចសត្វសុខគេប្រវាស់បងប្អូនប្រវាស់មកផ្លែតមកផ្លែតប្រវាស់បងប្អូនដល់ពេលមើលយូរយូរខ្ញុំថាសង្គមមនុស្សហើយសង្គមសត្វបងប្អូនអាត្រង់ហ្នឹងតែខ្ញុំនិយាយថាសង្គមខ្មែរបើឲ្យលោកកសំភារៈលេខ1បើ LDP ដឹកនាំនៅពេលដែល LDP ដឹកនាំបងប្អូនខ្ញុំមិនតានាទេប៉ុន្តែបើខ្លាចទៅជាសង្គមមនុស្សដ៏សោកសារណាខ្ញុំតានាលេខ1លើលោកបងប្អូនលេខ1លើលោកពេលព្រោះខ្ញុំឃើញលើលោកក៏បងប្អូនអត់មានពីណាដឹកនាំប្រទេសតាមរបៀបនៃការយល់ធម៌ទេសត្វតែនៅក្នុងជំនឿទាំងអស់បើមិនយេស៊ូវទេជំនឿនេះជំនឿនោះមនុស្សដែលធ្វើតាមជំនឿបងប្អូនទោះបី
ជំនឿនោះនាំមនុស្សឲ្យធ្វើល្អក៏ដោយក៏មិនមែនជាការលះបង់ដែរព្រះគេឲ្យដើរដើរអញ្ចឹងទៅជួយអញ្ចឹងទៅបានឡើងឋានសួគ៌ឃើញទេចិត្តរបស់គេមិនមែនជាចិត្តលះបង់ចិត្តបំរើសំពន់អត់អញ្ចឹងទេបងប្អូនណាអត់មានចង់បានឡើងឋានសួគ៌ទេធ្វើអ្វីជាសេចក្តីល្អសម្រាប់អ្នកដទៃបំរើមនោសញ្ចេតនារបស់ខ្លួនបងប្អូនបើការដឹកនាំរដ្ឋមួយតាំងពីកំពូលខាងលើរហូតដល់មន្ត្រីរាជការទាំងអស់សុទ្ធតែមនុស្សមានដួងចិត្តបំរើមនុស្សបងប្អូនពិចារណាមើលតើមានភាពកក់ក្តៅប៉ុណ្ណាបងប្អូនមានបញ្ហារត់ចូលសាលាឃុំភ្លាមអ្នកដែលធ្វើការនៅឃុំសិតតំណឹងតែចង់បំរើបងប្អូនណាដាក់ក្អីឲ្យអង្គុយដាក់ទឹកឲ្យហូបប្រាប់លោកយាយកំភៃបើមានចៅប្លន់ចៅអីលោកយាយអង្គុយឲ្យស្ងៀមគេនឹងរកយុត្តិធម៌អូយចៅឲ្យចៅយាយអត់បានធ្វើចេះឥឡូវគេបាចោទថាលោកយាយកំភៃលោកយាយកំភៃបើលោកយាយអត់បានធ្វើទេកំភៃអញ្ញាធរគេនឹងរកអត់ឃើញថាលោកយាយអត់បានធ្វើទេមនុស្សល្អត្រូវបានសង្គមការពារអញ្ចឹងបងត្រូវមានមនុស្សបែបហ្នឹងសម្រាប់កាន់ការងារប្រទេសជាតិមកប្រទេសហ្មងបានអាចផ្ដល់សេចក្តីសុខឲ្យសង្គមរបស់យើងទាំងមូលហ្នឹងបានទៅជាសង្គមមួយដែលសុខសាន្តសម្ភារៈរបស់យើងគឺមានអត់ខ្វះទេយើងក៏អត់មានត្រូវការឲ្យថែមលើសហ្នឹងដែរអូមិនបាច់ធ្វើអាប៉ូឡូបាញ់ទៅណាទៅណីគ្រាប់បរិមាណណោអីមិនបាច់ទេមានទួតយើងដែលវឹកហាត់ស្ទើរនឹងប្រើពាក្យថាអត់មានឯងក្បាលពោះមួយទេក្មេងក្មេងចេញមកគឺថាសម្ពន្ធឈ្នះឆ្នោតទួតសម្ពន្ធណាទួតបកខ្មែរគឺថាស្អាតតែហ្មងចេញមកគឺអញ្ចឹងហ្មងក៏ប៉ុន្តែអត់មានដើម្បីបង្ករឿងពីណាទេគ្រាន់តែដើម្បីកុំឲ្យគេរំលោភនេះមួយហើយនឹងជួយដោះស្រាយគេផងកុំឲ្យដូចខ្មែរយើងនឹងកាលពីជំនាន់ពលពលឯងស្រែកចង់ងប់ឲ្យជួយឯងផងពលពលស្រឡាញ់គេថារឿងផ្ទៃក្នុងរបស់ប្រទេសគេខ្មែរយើងបងប្អូនសំងៃបើយើងចេះដឹងរឿងប្រទេសដទៃទៀតទៅបងប្អូនប្រជារដ្ឋរបស់ឆ្នោតឲ្យទេជារដ្ឋកថាមកចេះដឹកនាំតែប្រទេសខ្លួនឯងទៅដឹងរឿងអីគេខ្ញុំថាងប់រស់នៅលើផែនដីមួយគ្នាណាមនុស្សសត្វដូចគ្នាទាំងអស់តណាហើយឯងទៅឈួតទៅដាក់ថានេះប្រពៃណីយើងទំនៀមទម្លាប់យើងភាសាយើងបងយើងប្អូនយើងហើយដកតានឹងចេញសត្វតំណឹងពណ៌សម្បល់ខុសគ្នានឹងដោយសារនៅលើផែនដីនឹងវាខុសគ្នាតាឯនំគេតិចរៀងសអន្តិចទៅយើងវាត្រូវក្តៅរៀងខ្លាំងតិចទៅវាខ្មៅតិចទៅសត្វតំណឹងតាហើយឯងទៅដាក់ព្រំដែនធំនេះធំនេះអញណាអញដួងចិត្តថាមានចឹងទេបងប្អូនអត់មានចឹងទេខ្ញុំថានេះសប្ងៃយួនយកដីខ្មែរទេយួនបំពេញលើខ្មែរទេនេះបើខ្មែរទៅបំពេញលើយួនអញទៅខាងយួនវិញអញទៅខាងយួនវិញមិនដូចកឹមសុខាថាមិនយកខ្មែរណាធ្វើសត្រូវអញយកខ្មែរមិនកើតខ្មែរបំផ្លាញខ្មែរអញយកធ្វើសត្រូវបរទេសក៏ដោយគេធ្វើត្រូវអញគាំទ្រអញ្ចឹងបើសិនតែមនុស្សបងប្អូនអ្នកយល់ធរណាពពុទ្ធទៅលោកអត់មានក្របខណ្ឌមនុស្សទៀតផងពពុទ្ធលោកក្របខណ្ឌសត្វមានជីវិតទាំងអស់ក្នុងលោកលោកអត់មានមើលឃើញថាអូអានេះឥណ្ឌានេះខ្មែរនេះអីអានេះសត្វនេះសត្វនោះអត់ទាំងអស់ពពុទ្ធអ្នកយល់ធរបងប្អូនណាសម្ពន្ធណាពេលឈ្នះឆ្នោតដឹកនាំតាមផ្លូវហ្នឹងដែរខ្ញុំនិយាយថាក្រោយពេលនិយាយថាគេអក្រក់អញ្ចឹងចោះរួចហើយតើសម្ពន្ធដឹកនាំម៉េចមនុស្សសម្ពន្ធណាត្រូវប្រកបដោយគុណសម្បត្តិ3យ៉ាងដាច់ខាតត្រូវកសាងមនុស្សអញ្ចឹងទី1មនុស្សមានសីលធម៌ដែលហៅថាសីលធម៌គឺមនុស្សល្អណាបងប្អូនមិនសល់ដូចយាយយាយយាយសល់គាត់គឺអត់ប៉ះគេគាត់ថាគាត់មានតែសម្លាប់ពីណាគាត់មានតែទៅវាយគេណាសល់គាត់ណានៅទៀបហ៎សល់យើងមិនត្រឹមតែមិនប៉ះគេទេណាឧបមាថាយើងជិះឡានតាមថ្នល់ទៅស្រាប់តែឃើញគ្នាណាវាខ្ចូលកោពីអ្នកម៉ែកូននៅចំខ្នល់បើយើងជិះហួសអត់ឲ្យឡានគេជិះគេថាមនុស្សនឹងអត់សីលធម៌ណាបងប្អូនខ្លួនអាចជាទីពឹងដល់គេបានរួចហើយមិនព្រមជាទីពឹងដល់គេអាហ្នឹងបើគិតតាមសិលៗយាយៗថាចុះអញមានតែប៉ះវាណាអញមានបុកវាណាអ
ញមានធ្វើអីវាណាអញទៅទៅវត្តអញតាអណាក្រោយអណាក្រោយទៅអញ្ចឹងសល់យើងអត់ទេគឺថាបើគេក្រយើងដើរមិនរួចហ្មងបងប្អូនសល់យើងខ្ពស់ជាងសល់គាត់សល់គាត់ហ្នឹងណាមនុស្សខ្មែរការប៉ិតមិនអក្រក់ទេបងប្អូនតែអាអ្នកអប់រំអាអ្នកអប់រំឲ្យគាត់ធ្វើអញ្ចឹងមនុស្សខ្មែរមិនមែនអញ្ចឹងទេបងប្អូនពីដើមមកបាញ់បានសត្វមួយស៊ីតាំងពីចុងភូមិដល់ដើមភូមិស្អែកឡើងចាំតែធ្វើទៀតខ្មែរយើងល្អខ្លាំងណាស់ប៉ុន្តែរឿងលងងអាលងងហ្នឹងហើយដែលគេអោសទៅថាហេកុំធ្វើអញ្ចឹងមិនបានបន់ឡើងឋានសួគ៌ទេយូរយូរក៏ចេះចិត្តអក្រក់អស់ទៅអញ្ចឹងបានខ្ញុំថាទី1កសាងគុណភាពរបស់មនុស្សខ្មែរដើម្បីឲ្យសង្គមខ្មែរដែលផ្គុំឡើងដោយមនុស្សអញ្ចឹងคลายទៅជាពូជសាសមួយថ្លៃថ្នូរទី1គឺคลายទៅជាមនុស្សមានសីលធម៌ដែលឲ្យតែមនុស្សមានសីលធម៌គឺមនុស្សល្អបងប្អូននិយាយខ្លីមនុស្សល្អមនុស្សមិនចេះឌៀមដាមមិនចេះសោកសៀតញ៉ៃអីញ៉ៃត្រង់ហ្មងអាសោកសៀតឌៀមដាមគេហៅអំពើហិង្សាក្នុងផ្លូវចិត្តពេលយើងឈ្នះឆ្នោតអំពើហិង្សាបែបហ្នឹងក៏តឡាការត្រូវកាត់ទោសដែរហេខ្ញុំអត់ធ្វើអីផងហែងសោកសៀតគេហែងឌៀមដាមគេហែងអាហ្នឹងអំពើហិង្សាតាមផ្លូវចិត្តជាហេតុនាំឲ្យកើតអំពើហិង្សាតាមផ្លូវកាយបើចង់បំបត្តិផលត្រូវតែបំបត្តិហេតុអណាមិនដឹងទេតែសម្ព័ន្ធណាវៃហែងតរឫគុលហ៎បើថាជីកស្មៅជីកទាំងឫសហ៎កុំអោយហែងជ្រោកក្រុមផ្លាក់ផ្អែមផ្អែមប៉ិនសម្ដីហែងសោកសៀតកាច់មូលទោះគេប៉ណ្ណេះសោះដាក់គេហួសឧទាហរណ៍ថាខ្ញុំគាត់នៅសេអសខុសបន្តិចហ្នឹងខំវាសនាចង់ធ្វើប្រធានគេចង់ធ្វើអ្នកដឹកនាំរដ្ឋគាត់តែអសសែមត្រូវផងខ្ញុំថាទោះគេនេះដាក់តែមកកញោលើអានេះលើដាក់ពីបឋៅខុសតណាឲ្យថាតនងបងប្អូនបងប្អូនស្ដាប់អត់ទាន់ថាអីគេនិយាយត្រូវខ្ញុំថានេះឲ្យទោសគេហួសនេះឲ្យខុសតណាឲ្យទោសប៉ុណ្ណឹងគ្រាន់តែលៀនកលោតមកអញដឹងតែហើយមនុស្សថោកទៀបហ្មងណាគេខុសប៉ុណ្ណេះឲ្យគេប៉ុណ្ណោះមនុស្សអញ្ចឹងចាត់ទុកជាមនុស្សអត់សីលធម៌សីលធម៌របស់សម្ព័ន្ធណានិយាយខ្លីថាមនុស្សល្អមិនដែលខ្វល់ពីរឿងខ្លួនឯងទេបងប្អូនសឹងថាពាក់អាវឲ្យស្អាតហ្នឹងហីអានេះធ្វើខ្លួនស្អាតមែនហាអញមិនគិតរឿងស្អាតទេអញគិតរឿងស្អុយដល់គេអញខ្លាចវាស្អុយគេបានពាក់រឿងស្អាតហ្នឹងខ្លាចស្អុយដល់គេគាត់ទៅពាក់ខោអាវស្អាតហ្នឹងក៏គិតដល់គេដែរអញមិនខ្វល់ទេរឿងខ្លួនអញស្អុយមិនស្អុយតើបើនៅផ្ទះនែឯងប៉ុន្តែនេះទៅជាមួយគេឯងគេការប៉ប៉ុណ្ណាណៃស្លៀកពាក់ចឹងទៅវាខូចរោងការគេអានេះគិតរឿងគេមនុស្សនឹងល្អមនុស្សគិតរឿងគេមុនណាបងប្អូនគិតរឿងគេមុនស្អីក៏ដោយខាងសង្គមមួយហ្នឹងណាបើគេលែងត្រូវការអញអញដូចមិនដឹងរស់ធ្វើអីកើតមកធ្វើអីស៊ីដេកស៊ីដេកប៉ុន្តែនៅដើម្បីជួយសង្គមណាគិតរឿងគេអាហ្នឹងគេហៅមនុស្សល្អសម្ព័ន្ធកសាងលក្ខណៈទី1របស់មនុស្សខ្មែរគឺអញ្ចឹងទី1គឺមនុស្សល្អមានសីលធម៌ទី2បងប្អូនចំណេះដឹងបច្ចេកទេសយ៉ាងតិចមួយយ៉ាងតិចមួយសម្រាប់ចិញ្ចឹមជីវិតហើយអាចប្រកួតប្រជែងជាមួយនឹងបរទេសបានបើអត់មានចំណេះដឹងបច្ចេកទេសយ៉ាងតិចមួយបងប្អូនចិញ្ចឹមជីវិតមិនយ៉ាងតិចមួយយ៉ាងតិចមួយជំនាញអាចប្រកួតប្រជែងជាមួយបរទេសបានបើថាធ្វើស្រូវគាត់ជាអ្នកធ្វើស្រូវហ្មងបើថាចិញ្ចឹមសត្វគឺចិញ្ចឹមសត្វហ្មងបើថាជាវិស្វករគឺពិតជាវិស្វករហ្មងយ៉ាងតិចមួយចំណេះដឹងបច្ចេកទេសត្រូវរកឲ្យបានយ៉ាងតិចបំផុតមួយក្នុងជីវិតហើយអាចប្រកួតប្រជែងជាមួយនឹងបរទេសបានមិនចេះល្មមល្មមទេណាមិនមែនស្ទូងស្រូវនឹងតាំងពីម៉ែអញមកពីគេពីដូនពីតាមកគេធ្វើតែអញ្ចឹងអត់មានអញ្ចឹងទេបង្រៀនតលតែចេះបច្ចេកទេសសម្រាប់ចិញ្ចឹមជីវិតយ៉ាងតិចមួយហើយចំណេះដឹងបច្ចេកទេសនឹងអាចប្រកួតជាមួយនឹងបរទេសបានតិចមួយទី2មួយមនុស្សល្អទី2គឺជាមនុស្សដែលមានចំណេះដឹងបច្ចេកទេសយ៉ាងតិចមួយហើយអាចប្រកួតប្រជែងជាមួយបរទេសបានទី3បងប្អូនគឺជាមនុស្សដែលចេះវិភាគសច្ចធម៌មនុស្សមានទស្សនវិជ្ជាក្នុងខ្លួនចេះប្រមាលមើល
ចេះប្រមាលមើលហេតុផលហេតុផលថាអូមនុស្សល្អវានៅជាមួយមនុស្សល្អមនុស្សអាក្រក់វានៅជាមួយមនុស្សអាក្រក់សណ្ដានមនុស្សតែអញ្ចឹងហើយវាមិនអាចកែបានទេនឹងជាអត្តចរិតជាសណ្ដានចេះមើលមនុស្សអញ្ចឹងមានទស្សនៈវិស័យវែងឆ្ងាយបងប្អូនឃើញទុកមិនទាន់ដល់យោបល់គិតទុកពីចម្ងាយលុះដល់ទុកនោះមកដល់កាយមុខនៅប្រព្រឹត្តអត្តស្លុតកសាងមូលដ្ឋានក្នុងការត្រិះរិះពិចារណាបែបទស្សនៈវិជ្ជាឲ្យប្រជាប្រដ្ឋចំណេះដឹង3ហ្នឹងបងប្អូនជាគុណសម្បត្តិរបស់មនុស្សខ្មែរនៅពេលដែលសម្ព័ន្ធឆ្នះឆ្នោតដែលខុសអំពីគណៈបកដតេទៀតគេជេរតរដ្ឋាភិបាលដល់ពេលអាសង្គមគេកសាងមិនគេអាចបង្ហាញសម្ព័ន្ធកសាងសង្គមមួយដែលសុខសន្តិភាពមាននៅក្នុងផ្លូវចិត្តមិនមែនដោយសារលោកកសំប្រយ័ត្នដល់អស់ចាទេបងប្អូនមើលកូរ៉េខាងត្បូងមើលស្រាប់តែឥឡូវជាប់លេខ1ខាងសាឡាប់ខ្លួនប្រទេសជឿនលឿនចងប់យើងទៅធ្វើការនៅកូរ៉េបានលុយច្រើនច្រើនអូស្រាប់តែឥឡូវប្រទេសកូរ៉េខាងត្បូងជាប់លេខ1ខាងសាឡាប់ខ្លួនវាថារស់នៅទៅផឹកឡើងដេកទៅស៊ីស៊ីទៅដេករួចហើយទៅណាក៏អត់មានមិត្តភ័ក្តិដែលស្មោះត្រង់សិតតែនឹកដែលគិតពីប្រយោជន៍ផ្ទាល់ខ្លួនគ្រប់គ្នាមួយមួយកាន់តែទូរស័ព្ទចុចចុចចុចឡើងរហូតដល់ស្នេហាលែងមានដេកនៅជាមួយគ្នាវាគ្រាន់តែការប្រវាស់គ្នាដើម្បីសេចក្តីសុខរៀងៗខ្លួនដល់ពេលយូរយូរទៅមនុស្សវាលូនលីលូនលីស្លាប់ខ្លួនខ្ញុំថាជីវិតបែបហ្នឹងបងប្អូនអត់មានសេចក្តីសុខទេទោះបីទ្រព្យសម្បត្តិទៅបងប្អូនទៅមើលប្រទេសកូរ៉េហ្មងនិយាយពីផ្ទះវាស្អាតផ្លូវស្អាតឡានស្អាតប៉ុន្តែមនុស្សស្លាប់ខ្លួនច្រើនខ្ញុំថាប្រទេសជាងខុសហើយសម្ព័ន្ធអត់អញ្ចឹងទេបងប្អូនគឺរស់នៅហាមមនីមានសុភមង្គលក្នុងផ្លូវចិត្តលោកកសំបរិយៈដើរតាន់ជាមួយនឹងគេប៉ុន្តែមិនហូហៀហួសគេទេប៉ុន្តែការយល់ដឹងក្នុងផ្លូវចិត្តណាចូលមកដល់ប្រទេសខ្មែរព្រាមមកបើបរទេសចូលមកបងប្អូនគាត់ដាក់ជើងចូលដល់ប្រទេសខ្មែរមកដូចមានចំហាយសេចក្តីសុខហ្មងតាំងពីពលានកប៉ាល់ហោះរហូតដល់អ្នកលមោកអ្នកអីអ្នកលក់ដូរតាមផ្សារទាំងអស់យល់ពីជីវិតណាបងប្អូនសត្វតែជាការចែករំលែកហ្មងចុះដល់ដីស្រុកខ្មែរព្រាមចុំប្រជាប្រដ្ឋមួយនឹងក៏វាអស់ចាម្លេះដូចមានអារម្មណ៍ថាកក់ក្ដៅញញឹមពីខាងក្នុងមិនមែនដូចនៅកន្លែងធ្វើការឬកន្លែងក្រុមហ៊ុនដែលលក់ដូរអីវ៉ាន់ពេលយើងចូលទៅ Hello Hello ជំរាបសួរអញថាដូចអត់មានឃើញ Warm Welcome ដូចអត់មានឃើញការស្វាគមន៍ដោយកក់ក្ដៅចេញពីក្នុងចិត្តអញមើលឃើញតែចង់បានលុយចង់បានលុយចង់បានលុយតែអញ្ចឹងសាច់មកហើយសាច់មកហើយអញ្ចឹងមើលទៅឃើញតែអញ្ចឹងវាអត់មកពីក្នុងពោះសម្រាប់សម្ព័ន្ធវិញអត់អញ្ចឹងឯងភ្ញៀវបរទេសដែលដាក់ជើងដល់ស្រុកខ្មែរព្រាមទោះបីហើយមានបណ្ណាក៏ដោយហើយមកពីប្រទេសអ្នកមានបណ្ណាក៏ដោយតែអញមើលឃើញតែហើយនៅអន់ជាងអញព្រោះឯងអត់យល់ធោះហេតុយល់ធោះទេដូច្នេះយើងអ្នកចេះជាងគេមានសេចក្តីសន្តោសទៅដល់មនុស្សបែបហ្នឹងដាក់ជើងចូលដល់ស្រុកខ្មែរគឺមានចំហាយកក់ក្ដៅមក Warm Welcome មកដល់ប្រជាពលរដ្ឋដែលចូលមកដល់ស្រុកខ្មែរមកខ្ញុំនឹកឃើញសម័យមុននឹងខ្ញុំស្លាប់ខ្ញុំអាចធ្វើសង្គមបែបហ្នឹងបងប្អូនជាគំរូសម្រាប់ពិភពលោកខ្ញុំគិតថាស្លាប់ទៅបាត់ផ្នែកចិត្តហើយដូចជាអត់មានអីសុបាយលឹះនឹងទៀតទេបងប្អូននាយករដ្ឋមន្ត្រីចង់ទៅជាអ្នកដឹកនាំប្រទេសអីហ្នឹងគ្មានអ្វីក្រៅអំពីការចង់កសាងសង្គមអញ្ចឹងឲ្យប្រជាពលរដ្ឋទេបើសិនណាជាមានគេធ្វើហើយខ្ញុំអរគុណបងប្អូនខ្ជិលហត់ខ្ញុំសូមបញ្ចប់នៅប្រឡំគ្រាចុងក្រោយរបស់ខ្ញុំតំណាងសង្គម